ពីនាយកប្រជុំម្ដងសម្រាប់សន្តានញ្ញាអបកម្មវិធីមួយការប្រគួតសូមជម្រាប
គាត់ទៅមកចាំយកពីខាងនេះទៅណាបងអូនណាជួយផងគាត់ទៀតបាទម៉ែបាទសូមនិយាយផងបាទអរគុណយ៉ាងនេះថាគូអឺ10ឆ្នាំទាំងគូ10ឆ្នាំទាំងគូដោយរៀនជាប្រឡងគុណខ្មែររបស់យើងហើយសង្ឃឹមថាស៊ីហ្គេម2023គាត់ទាំងអស់គ្នានេះគឺជាកីឡាករឆ្នើមឆ្នាំរបស់កម្ពុជាដំណើរឲ្យកម្ពុជាសម្រាប់ប្រភេទកីឡាគុណខ្មែរសូមតារាមកសាទរម្ដងទៀតបាទអរគុណច្រើនអរគុណគ្នានេះគឹមទី3ដល់គឹមទី3នេះយើងអរប្រយមកទំនួត25ទំនួត25កន្លងអើ25កន្លងក្រាមបាទពុះបង្ហាញ30អាយុមិន10ឆ្នាំឬក៏11ឆ្នាំបាទបង5ទៀត10បន្តែកន្លោជំនួសណាកន្លោទីទី3នេះលើមកកន្លោបាទលើមកកន្លោបន្តែទីសារាហៅហៅរឿងសុវត្ថិភាពថាអត់ខ្លាចដឹងទៅវាយបាទគូក៏អង្គថែដែរអញ្ញាបណ្ដាផ្សេងស្តុកធុបជាបន្តនៃហាមយំបងមេមិនធម្មតាភៀនវាយយាមការពិតទេ
3ជំនិតផាច់ប្របាទ